បើមានកតាវ័យធ្វើឲ្យទុនបំប្រុងអន្តរជាតិរបស់អ ইন্দোনে សីធ្លាក់ចុះប្រមាណ1000លានដុល្លារត្រឹមតែ1ខែអ ইন্দোনে សីដើមានប្រជាប្រដ្ឋឆ្នើមជាងគេបំផុតលំដាប់ទី4នៅលើពិភពលោកពលគឺប្រមាណ270លានអ្នកតែប្រជាជាតិនេះមានទុនបំប្រុងអន្តរជាតិត្រឹមតែ144,000លានដុល្លារប៉ុណ្ណោះ អតិរេជនិជ្ជកម្មរបស់ប្រទេសឥណ្ឌូនេស៊ីកាលពីខែមករាកន្លងទៅមានទំហំជាង2000លានដុល្លារដែលเทียบអតិរេជកាលពីខែធ្នូឆ្នាំ2023ដែលមានជាង3000លានដុល្លារនេះបាទតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មានអន្តរជាតិតទៅនេះក្រុមការងារខេមបូនមីសលំអិតរឿងនេះដោយតទៅ ទុនវិកិរណាលឥណ្ឌូនេស៊ីបានបញ្ជាក់ថាទូតបម្រុងអន្តរជាតិរបស់ឥណ្ឌូនេស៊ីបានធ្លាក់មកនៅត្រឹម144,000លានដុល្លារគិតត្រឹមចុងខែគຸមខែឆ្នាំ2024ប៉ុគ៏ធ្លាក់ចុះពីជាង145,000លានដុល្លារដែលសម្រាប់បានកាលពីខែមករាលោក Even Ha You know ប្រធានយុគត្តឋានទំនាក់ទំនងនៅទនីគីនេះបាននិយាយថាការទ្លាក់ចុះទុនបរំងអន្តរជាតិនេះគឺមួយផ្នែកដោយសារការសងបំណុលបរទេសរបស់រដ្ឋាភិបាលលោកបានបញ្ជាក់ថាកម្រិតទុនបរំងអន្តរជាតិនេះគឺមានដំណ ্লাই ស្មើនឹងការផ្ដាល់ហិរញ្ញប្រធានរយៈពេល6ខែគន្លាស់នៃការនាំចូលពីព្រៀងស្ថិរភាពរបស់ប្រទេសនេះបានអះអាងថាអត្រាពេណិជ្ជកម្មរបស់ឥណ្ឌូនេស៊ីក្នុងខែមករាឆ្នាំ2024គឺធ្លាក់ចុះមកនៅជាង2000លានដុល្លារពោលគឺស្រុតចុះគួរសម្បើមបើធៀបទៅនឹងអត្រា នៅក្នុងខែធ្នូឆ្នាំ2023ដែលមានទំហំជាង3300លានដុល្លារអាមេរិកស្ថានភាពទំហំអត្រាពាណិជ្ជកម្មនៅខែមករាឆ្នាំ2024ស្រទងនេះភាចរបានបដាលមកពីអត្រាពាណិជ្ជកម្មផលិតផលមិនមែនប្រេងនិងអូស្មန်មកទូនឹងពេលនេះអនុដេស៊ីត្រូវបានគេដឹងថាគឺជាប្រទេសដែលមានទីផ្សារធំបំផុត នៅក្នុងតំបន់អាស៊ានបើទោះបីជាប្រទេសនេះជាប្រទេសដែលមានកកមានចំនួនសរុបរហូតដល់ទៅជាង17,000កកក៏ដោយចន្ទនេស៊ីក្រោមការដឹកនាំរបស់លោកโจโกវីโดដូពីអាណត្តិកន្លងមកនេះគឺបានស្ថិតនៅក្នុងស្ថានភាពវិជ្ជមានបើទោះបីជានៅក្នុងអាណត្តិនៃការដឹកនាំត្រូវរងនូវបញ្ហាដឹកការរីករាលដាលនៃជំងឺកូវីដ -19 ភាពមន្ទិលនៃសេដ្ឋកិច្ចពិភពលោកសង្គ្រាមនៅអ៊ុយក្រែននិងនៅតំបន់កាហ្សាព្រមទាំងការប្រកួតប្រជែងខាងភូមិសាស្ត្រនយោបាយក៏ដោយ